នាយរាជសិលថ្ងៃទី12ខែកក្កដាឆ្នាំ2020លោកជំទាវអែមប៉ុណាដំណារីមណ្ឌលពូសាត់លោកជំទាវជុលសុភានីសមាជិកការក្រុមប្រឹក្សាខេត្តលោកចាប់នាងអភិបាលក្រុងពូសាត់លោកមេភូមិចៅសង្កាត់នឹងក្រុមការងារសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពសាខាក្រុងបានអញ្ជើញចូលប្រកលជូនផ្ទះថ្មីមួយខ្នងជូនលោកយាយរ៉ៃហឿនអាយុ75ឆ្នាំជាស្ត្រីវិមានគ្មានទីពឹងដែលផ្ទះគាត់ពីមុនត្រូវភ្លើងឆេះកាលពីចុងឆ្នាំ2019ស្ថិតនៅភូមិពតកួយសង្កាត់លោកសងក្រុងពូសាត់ សូមបញ្ជាក់ផងដែរថាផ្ទះដែលបានសាងសង់ជួយលោកយាយនេះពេលនេះមានទំហំ3ម៉ែត្រគុណនឹង4ម៉ែត្រប្រក់សាខសីដែលចំណាយថវិកាអស់4លាន50000រៀលជាអំណោយរបស់អាយ៉ាដាមមៅទុននអភិបាលខេត្តពោធិ៍សាត់ក្នុងឱកាសនោះលោកជំទាវនិងក្រមការងារបានប្រគល់ផ្ទះជួយលោកយាយហើយក៏បានឧបត្ថម្ភសម្ភារៈនិងថវិកាមួយចំនួនទៀតរួមមានភួយ1ក្រមា1ស្រុង1កន្ទេល1ខ្នាយ1មុង1ថវិកា150000រៀល និងសម្ភារៈផ្ទះបាយមួយចំនួនផងដែរបន្ទាប់មកលោកច័ន្ទសង្កាត់តំណាងលោកយាយរៃហឿនសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយម្ដំម៉ៅតនិនអភិបាលខេត្តលោកចំទៀវអេប៉ុណាតំណាងមណ្ឌលពោធិ៍សាត់លោកចំទៀវជុកសភានីសមាជិកាក្រុមប្រឹក្សាខេត្តលោកអភិបាលក្រុងនិងក្រមការងារសម្ព័ន្ធយុវជនស្លាញ់សន្តិភាពសាខាក្រុងដែលបានជួយសាងសង់ផ្ទះមួយខ្នងជូនលោកយាយសូមជួនពអាយម្ដំលោកចំទៀវនិងអស់លោកលសុរិយជូនប្រទេសភ្នំពុទ្ធពរទាំងឡាយ៤ប្រការគឺឲ្យ វណ្ណសខៈពលៈកំបីក្លៀងឃ្លាតឡៃចុងក្រោយលើកជំទៀវបានផ្ដាប់ផ្ញើដល់លើកយីត្រូវមានការប្រុងប្រយ័ត្នខ្ពស់ថែរក្សាសុខភាពឲ្យបានល្អមានអនាម័យហូបស្អាតផឹកស្អាតរឺនៅស្អាតដើម្បីប្រជៀសបាននៅជំងឺដំកាត់ផ្សេងៗ